សួស្តីបងប្អូនអរគ្នាថ្ងៃនេះលោកគ្រូលើកយកលំហាត់លេខ8នៅក្នុងមេរៀនចម្ងាយរវាងពីរចំណុចសម្រាប់បងប្អូនថ្នាក់ទី9 OK តើបងប្អូនចាប់ផ្ដើមអានប្រធានលំហាត់មកតើយ៉ាងម៉េចដែរអូនមើលមើលអានកម្ពូលនៃត្រីកោណមួយ មានកូអរណេត្រីកោណណាត្រីកោណមានកូអរណេអញ្ចឹងមានន័យថាបើត្រីកោណមានកូអរណេអញ្ចឹងត្រីកោណហ្នឹងវាស្ថិតនៅក្នុងប្លង់ប្លង់កូអរណេហើយណានៅក្នុងតម្រុយអូតូណូមីហើយរូបត្រីកោណហ្នឹងណាអញ្ចឹងវាត្រូវសង់តម្រុយអូតូណូមីហើយ OK អញ្ចឹងមានកូអរណេដក3 2ដក3នេះជាតម្លៃ abscisse x ដក3នេះជាតម្លៃ x យើងត្រូវចាំអាហ្នឹងទៅដឹងអាហ្នឹង x អាហ្នឹង y អានេះ x វាដក3 y វា2 x វា abscisse វា9 ordonnée វា2នេះ x វា3 y វា10អញ្ចឹងចំណុចហ្នឹងជាចំណុចកម្ពូលរបស់ត្រីកោណអញ្ចឹងយើងមុនដំបូងយើងដៅចំណុចទាំង3នៅក្នុងតម្រូវតូម៉េហើយយើងភ្ជាប់ចំណុចទាំង3ហ្នឹងបានត្រីកោណណាពេលដែលបានត្រីកោណគេឲ្យគណនាប្រវែងជ្រុងទាំង3នៃត្រីកោណគណនាវែងជ្រុងកែវែងជ្រុងមានន័យថារកចម្ងាយរវាងពីរចំណុចហើយចម្ងាយប្រវែងជ្រុងជ្រុងគឺជាប្រវែងកត់ចម្ងាយរវាងពីរចំណុចហើយប្រាប់ប្រភេទតោះអញ្ចឹងមុនដំបូងយើងដើម្បីងាយស្រួលសង់យើងតាងចំណុចនេះដាក់ថាអក្សរអីចឹងទៅអានេះចំណុចនេះដាក់អក្សរអីអីចម្លើយដាក់តាងចឹងដាក់តាងចំណុចសិនមកតាង A មានកូអរណេដក3ភាគច្រើនគេ A B C ហ្នឹងហើយចំណុច B មានកូអរណេវា9 2និង C C មានកូអរណេវាគឺ3 10អញ្ចឹងរកកកណនីវែងជ្រុងទាំង3តោះអញ្ចឹងមុនរកវែងជ្រុងគូរូបមួយសិនគូរូបមើលមើលហើយគូរូបតោះអញ្ចឹងលំហាត់ហ្នឹងយូរគូរូបតិចគូរូបដើម្បីសង់គឺយើងសង់តម្រូវតនមេយើងសង់អ2អ abscisse និងអ ordonnée អញ្ចឹងគូអឈអ ordonnée អឈគូខ្វោកគូឲ្យត្រង់មកណាអហើយគូអ abscisse គូ abscisse មក abscisse គឺវាកែង ordonnée abscisse គូកែងណាយកបន្ទាត់កែងមកប្រើនេះ ordonnée អឈហើយយើងកែង ordonnée អទាំងពីរនេះគូមកកែងគ្នាយើងប្រើបន្ទាត់កែងយកកែងមកដាក់មកអញ្ចឹងមកណាអូនគូនៅក្នុងកាឡាស្លឹកភៅយើងមានកាឡាស្រួលទេមិនបាច់ប្រើបន្ទាត់កែងក៏បានដែរប្រើបន្ទាត់ក្រិតនេះគូទៅបានហើយតោះ OK យើងឥឡូវយើងដៅចំណុចណាចំណុច A អូនមើលចំណុច A មានកូអរណេវាដក3ដក3ហើយនឹង2ហ្នឹងណាដក3មានន័យថាដក3តម្លៃ abscisse x ដកលេខ2ហ្នឹង ordonnée អញ្ចឹងលេខដក3នៅខាងនេះនៅខាងឆ្វេងរាប់ខាងក្រោយដក1ដក2ដក3រាប់ទៅមុខលេខវិជ្ជមាន abscisse ទៅមុខវិជ្ជមានមកក្រោយអវិជ្ជមាន ordonnée រាប់ឡើងលើវិជ្ជមានរាប់មកក្រោយអវិជ្ជមានអញ្ចឹងដក3នៅកន្លែងនេះដក3ជាមួយនឹង2កូអរណេវា2អញ្ចឹងយើងសង់ចំណុច A យកកែងមកដាក់នេះចំណុច A ហើយណាចំណុច B ចំណុច B 9 2 abscisse វា9រាប់ទៅមុខ1 2 3 4 5 6 7 8 9នេះ9 ordonnée វា2ដែរហ្នឹងគូកែងនេះចំណុច B អហើយទៀតចំណុច C 3 10 abscisse វា3 1 2 3 y វា10 2 3 4 5 6 7 8 9 10នេះ10ដល់លើនេះ10ចំណុច C ហ្នឹងពូលនេះ C ហើយភ្ជាប់ចំណុចទាំង3បានត្រីកោណមួយ អានត្រីកោណ ABC ចឹងវាបានត្រីកោណនឹងមួយតើឥឡូវយើងរកប្រវែងជ្រុងទាំង3នៃត្រីកោណចំណុចកករកប្រវែងជ្រុងកណនីប្រវែងជ្រុងទាំង3ត្រីកោណចឹងជ្រុងទាំង3ជ្រុងទាំង3ជ្រុងណាខ្លះមានជ្រុង AB មួយចឹងរកប្រវែងជ្រុង AB មួយខ្ញុំនេះ3ទី1រកជ្រុង AB AB អូតចាំរូបមន្តទេចាំរូបមន្តណា AB AB ស្មើរូបមន្តអូនមើលរូបមន្តវា AB ស្មើកន្លែងហ្នឹងគឺ XB គ្រូសេរូបមន្តចុះ XB ដក XA លើកជាការ៉េបូក YB ដក YA លើកជាការ៉េជួសលេខចូលមក XB XB គឺជា x នៅចំណុចត្រង់ B XB គឺលេខ9អញ្ចឹងដាក់ឬការ៉េសិនអដាក់លេខ9ចូលដក XA XA នេះអញ្ចឹងកន្លែងហ្នឹងវាដក3អូនមើលកន្លែងហ្នឹងណាកន្លែងហ្នឹងបងប្អូនខ្លះមួយចំនួនអត់ចេះចំនួនកន្លែងហ្នឹងចំនួនខុសដាក់លេខកន្លែងហ្នឹង។ វាមានរូបមន្តរូបមន្តវាមានសញ្ញាដកអូនមើលឲ្យតណារូបមន្តហ្នឹងមានសញ្ញាដកស្រាប់តែអាលេខ XA XA ហ្នឹងវាជាលេខដក3 XA មិនមែនលេខ3ទេណា XA ជាលេខដក3អញ្ចឹងយើងកន្លែង XA យើងសេលេខដក3អញ្ចឹងដក3នៅមុខមានសញ្ញាដកទៀតអញ្ចឹងដកហើយដកវាចេញបូកហើយយើងគណនាចំនួនគត់ relative ដកដកចេញបូកដកគុណដកសញ្ញាដកហ្នឹងសញ្ញាគុណសញ្ញា OK អបូក YB YB មើលចំណុច B ចំណុច B លេខ2 Y វា Y A លេខ2ដែរអញ្ចឹងបានអីបានអីអាកតុយដល់0ទេបាច់គិតទេ2ដក2 0ហ្នឹងគេណា0អញ្ចឹងនៅសល់តែមុខឯងអឺ9បូក3 9បូក3អត់12 12ការ៉េ144 144អញ្ចឹង144ឬការ៉េ144បាន12 12ឯកតាឯកតាជាឯកតាប្រវែងណាឯកតាឯកតាមានន័យថាឯកតានេះគឺឯកតាប្រឡោះក្រិតហ្នឹងមានន័យថាប្រវែង AB ហ្នឹងមានប្រវែង12ឯកតា12ប្រឡោះក្រិតនេះអាប្រឡោះក្រិតហ្នឹងមួយប្រឡោះមួយប្រឡោះហ្នឹងមួយឯកតាបងខ្លះអត់យល់ឯកតាបងខ្លះឆ្ងល់ឆ្ងល់មានអ្នក comment សួរលោកគ្រូថាលោកគ្រូស្អីគេឯកតាហ្នឹងឯកតាហ្នឹងគឺប្រវែងប្រឡោះក្រិតនេះប្រឡោះក្រិតមួយឯកតាហ្នឹងបើយើងគូ1សង់ទីម៉ែត្រមានន័យថាមួយកលាហ្នឹង1សង់ទីម៉ែត្របើយើង2សង់ទីម៉ែត្រមួយកលាហ្នឹង2សង់ទីម៉ែត្រអញ្ចឹងយើងដើម្បីកុំឲ្យនេះគេដាក់ថាគិតជាឯកតាពីប្រឡោះក្រិតឯកតាប្រឡោះក្រិតហ្នឹងឯកតាមួយឯកតាអញ្ចឹងអូនអានេះ12ហ្នឹងអូន12ហ្នឹងអូនឲ្យមើលមើលអាហ្នឹងរាប់ពី A មកដល់ B A B អូនឲ្យទម្លាក់មកនេះចំហ្នឹងឯងអញ្ចឹងរាប់ប្រឡោះក្រិតមើល1 2 3រាប់មក12អត់រាប់ពីហ្នឹងមកដល់ហ្នឹង12ឯកតាអត់ឃើញទេហ្នឹងហើយហ្នឹងឯកតាមានន័យថាប្រវែងនេះប្រវែងអាបន្ទាត់ក្រហមពី A មក B នេះគឺ12ប្រឡោះក្រិត12ប្រឡោះក្រិត12ឯកតាបើមកប្រឡោះក្រិតនេះបើមកប្រឡោះក្រិតនេះប្រហែលសង់ទីម៉ែត្រអញ្ចឹងយើងគុណតាមហ្នឹងទៅគិតទៅឃើញចេញជាសង់ទីម៉ែត្រហ្នឹងហើយហ្នឹងអញ្ចឹងយើងឆ្លើយដូចឆ្នេះមួយមកឆ្នេះចំណុច A មួយមកអឺ AB មួយមកអញ្ចឹង AB ស្មើនឹង12ឯកតានេះឃើញវាយជ្រុងមួយគេឲ្យរកវាយជ្រុងទាំង3គេឲ្យជ្រុងទាំង3នៅ2ទៀតអញ្ចឹងវាយជ្រុងទៀតគឺជ្រុង AB ជ្រុង AC AC កាលណា AC យើងយក XC ហ្នឹងរូបមន្តវាទៅជា XC កាលណា AB X XB ដក XA ដល់ពេល AC វាប្រែប្រួលទៅតាមហ្នឹង AC មិនមែនយក XB ដក XA វិញដដែលទេណា AC វាទៅ XC ដក XA វិញប្រែប្រួលតាមហ្នឹងអូនយល់ណាតោះហ្នឹង OK Y កន្លែងហ្នឹង YC AC YC ដក Y A ហើយជួសលេខចូលលើកជាការ៉េរូបមន្តកុំភ្លេចលើកជាការ៉េជួសលេខចូលមក XC លេខប៉ុន្មានអូនមើលមើលចំណុច C ចំណុច C នេះនេះចំណុច C លេខ3 XC លេខ3 XC លេខ3យក3ដក XA XA វាដក3ដែរទៅជាបូក3នេះដូចកន្លែងហ្នឹងដូចលោកគ្រូបាននិយាយជាក់មិញណារេបូកឲ្យ YC YC លេខ10ដក YA YA លេខ2ជារេអញ្ចឹងស្មើ3បូក3 3បូក3បានប៉ុន្មានអូន3បូក3បាន6จะដាក់សញ្ញាឬការ៉េសិន3បូក3បាន6ដល់ពេល6ការ៉េ6ការ៉េ6 6គុណ6 6ការ៉េបាន36ណាបូកមួយទៀត10ដក2បាន10ដក2បានប៉ុន្មានបាន8អា8មានការ៉េពីលើ8ការ៉េ3ការ៉េបានប៉ុន្មានអូន64អញ្ចឹង36 36បូក64វាបាន100អញ្ចឹងឫសការ៉េនៃ100គឺបាន10 10ឯកតា10ឯកតាណាអញ្ចឹងមានន័យថា AC មានប្រវែងស្មើនឹង10ឯកតាអញ្ចឹង10ឯកតានេះ10ប្រឡោះក្រិតប្រឡោះក្រិតនេះក្រិតមួយប្រឡោះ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 ក្រិតនេះគឺមួយប្រឡោះក្រិតប៉ុណ្ណាប្រឡោះក្រិតនេះក្រិតនេះអញ្ចឹង10ហ្នឹងមានន័យអញ្ចឹង10ឯកតា OK ទៀតឥឡូវចូលដល់អីគេចូលដល់ជ្រុងទី3គឺជ្រុង BC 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 រូបមន្តតាមហ្នឹងដែរវាប្រែប្រួលរូបមន្តប្រែប្រួលតាមហ្នឹង BC កន្លែងហ្នឹងយកការរូបមន្ត AB យក XB ដល់ XA ដល់ពេល BC យកអីគេអូនយកអីមិនយក XC ដល់ XB លើកជាការ៉េបូក YC តាមហ្នឹងមក YC ដល់ YB លើកជាការ៉េ OK ជំនួសលេខចូលតោះឬការ៉េជំនួសលេខចូលអូន X XC XC លេខប៉ុន្មាន XC លេខ3ណាដាក់លេខ3លេខ3ដក XB XB លេខ9មើលមើលមើលទៅនេះណា XC នេះលេខ3នេះ ណ៎លេខ XB XB នេះលេខ9លេខបោះ B ក្រេមើលលំអិតចឹង YC YC នេះ Y មើលមើលចំណុច C Y អាលេខ C ក្រោយនេះ Y ហ្នឹងអញ្ចឹងលេខ10ដក YB YB យើងមើលចំណុច B អាលេខ C ក្រោយនេះ Y Y លើកជាការ៉េអញ្ចឹង9 3 3ដក6 3ដក9សល់ដក6ដក6ការ៉េដក6ការ៉េមានន័យថាយកដក6គុណដក6ដក6ការ៉េនេះដក6គុណដក6ដក6គុណដក6គឺ36អបូកបូក10ដក2បាន8 8វាមានការ៉េ64អញ្ចឹងឬការ៉េនេះឬការ៉េនៃ100អូដូចឥឡូវដែរណាឬការ៉េនៃ100អញ្ចឹងឬការ៉េនៃ100វាស្មើនឹងអីគេស្មើនឹង10ឯកតាអាហ្នឹងគឺអីគេអាហ្នឹងគឺ BC BC អញ្ចឹងប្រវែងជ្រុងទាំង3រកឃើញនេះចប់ចប់សំណួរកចប់សំណួរកចប់ហើយសំណួរករកប្រវែងជ្រុងទាំង3ឥឡូវយើងចូលដល់សំណួរខខគេឲ្យប្រាប់ប្រភេទត្រីកោណមើលប្រាប់មើលត្រីកោណហ្នឹងជាត្រីកោណនេះគេប្រាប់ប្រភេទ sorry ទៅជាប្រភោតហើយប្រភេទត្រីកោណអូនថាមើលត្រីកោណហ្នឹងត្រីកោណនេះគេណោះត្រីកោណកែងមែនទេឬក៏ត្រីកោណសាមញ្ញឬត្រីកោណសាមញ្ញឬក៏ត្រីកោណសម្បាតអញ្ចឹងកាលណាចង់ប្រាប់ប្រភេទតើយើងស្គាល់និយមន័យប្រភេទនីមួយនីមួយត្រីកោណសាមញ្ញគេត្រីកោណសម្បាតគេត្រីកោណសាមញ្ញគេត្រីកោណកែងវាមិនណោះត្រីកោណកែងមានមុំកែងអានេះមានមុំកែងមើលមើលម្នងកែងអត់ទេមិនមែនត្រីកោណកែងទេណាចុះត្រីកោណសាមញ្ញត្រីកោណសាមញ្ញដល់ជ្រុងទាំង3ប៉ុននេះជ្រុង3ប៉ុននេះអញ្ចឹងយើងអត់ដឹងយើងមើលរូបអត់ដឹងទេណាអញ្ចឹងយើងមើលប្រវែងជ្រុងដែលយើងបានរកមើល AB ស្មើ12 AC 10 DC 10ប្រវែងជ្រុងទាំង3អត់ប៉ុនគ្នាទេអញ្ចឹងមិនមែនសាមញ្ញទេអញ្ចឹងអាចសមបាត វាមានជ្រុង2ស្មើគ្នា BC ស្មើ10 AC ស្មើ10អញ្ចឹងជាត្រីកោណសមបាតអញ្ចឹងត្រីកោណហ្នឹងគឺជាត្រីកោណសមបាតអញ្ចឹងកន្លែងហ្នឹងគ្រាន់តែពណ៌នាប្រាប់គេបន្តិចដាក់ថាដោយដាក់ដោយអញ្ចឹងដោយជ្រុង AC ស្មើជាមួយនឹងជ្រុង BC ស្មើ BC ស្មើប៉ុន្មានស្មើ10ឯកតាដូចគ្នាអញ្ចឹងប៉ុណ្ណឹងឆ្លើយហើយណាឆ្លើយនាំឲ្យត្រីកោណ ABC ជាត្រីកោណសមបាតសមបាតកំពូលកំពូលអីកំពូល C នេះកំពូល C ជ្រុងនេះស្មើគ្នា OK អញ្ចឹងប៉ុណ្ណឹងកន្លែងហ្នឹងចប់ហើយមានអីទៀតទេ លំហាត់នេះយ៉ាងស្រួលដែរយូរតែគូរូបរវែងជ្រុងទាំង3មានអីបាក់ណាយើងចេះរូបមន្តចម្ងាយរវាងពីរចំណុចអញ្ចឹងសំខាន់ចាំរូបមន្តចម្ងាយរវាងពីរចំណុចអញ្ចឹងលំហាត់នេះអត់មានកលឹះអីបាក់អីទេ easy ទេ OK អញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ហើយអាចធ្វើបានមិនត្រឹមតែយល់ទេណាយល់ហើយអាចធ្វើបានធ្វើខ្លួនឯងបានអាហ្នឹងបាន OK OK អញ្ចឹងកុំភ្លេច share ទៅ share ឲ្យបានសិស្សានុសិស្សខ្មែរយើងបានចេះធ្វើលំហាត់មួយហ្នឹងដែរឲ្យចេះគណិតជាទាំងអស់គ្នា OK ជូនពរសំណាងល្អសុខភាពល្អ OK ជួបគ្នានៅវីដេអូក្រោយ។